Yeah!
ិល្បៈល្ខោនបសាក់ខេមរៈរស័យក្នុងប្រខេតកំពង់ចាមមានបេតិកសមនោរីរាយបានពួមមកនៅផ្ទាំងទស្សនីយភាពល្ខោនបសាក់សូមជូនរឿងសុវណ្ណកុមាររតនាវង្សសូមជូនរឿងសុវណ្ណកុមាររតនាវង្សសូមបងប្អូនទស្សនិកជនតាមបានទស្សនាក្រុមសិល្បៈខេមរៈរស័យភ្នំប្រុសខេត្តកំពង់ចាមដូចតទៅក្រុងមីហែមទាំងប៉ុណ្ណោះច្រើនឆ្នាំណាស់មកហើយដែលលោកខ្ញុំបានឆ្លៀតចាក់ថ្ងៃអំពីលោកអ៊ំដែលជាមហាសេដ្ឋីនៅក្នុងស្រុកចន្ទក្រៀមម្យ៉ាងទៀតខ្ញុំក៏បានដឹកដោះគូដណ្ដឹងរបស់ខ្ញុំទៀតផងមិនដឹងថានៅពេលនេះនាងមានរូបសម្រស់ស្រស់ស្អាតយ៉ាងណានោះទេបើអញ្ចឹងខ្ញុំនឹងប្រញាប់ធ្វើដំណើរឆ្ពោះទៅស្រុកចន្ទក្រៀមដើម្បីជួបលោកអ៊ំព្រមទាំងគូដណ្ដឹងរបស់ខ្ញុំផងMm-hmm.
រៀមមៀមហៅក្រុងរុនដោក្រុងរុនដោប៉ុន្តែក្បាច់ដំបូងរបស់ឯងពិតជាអស្ចារ្យណាស់តែ
ែទោះបីជាយ៉ាងណាក៏យើងមិនទាន់អស់ចិត្តតែណាស្លាញ់បានន័យថាព្រះអង្គនៅមិនទាន់អស់ចិត្តទៀតយើងចង់ដឹងនៃមន្តគមគាថាឯងវិញម្ដងបានឯងអាចទប់ទល់ជាមួយនឹងយើងបានព្រះចៅក្រុងមាសបើកណ្ដាលព្រះអង្គនៅមិនទាន់អស់ចិត្តនៅកម្លាំងនៃវិជាដំបងចេញនេះហើយទូមកគមនឹងសាក់មហិទ្ធិឫទ្ធិនៅលំពេងចេញនេះជាមួយនឹងឡែលំពេងដៃរបស់ព្រះអង្គតើខ្លាំងពូកែដល់កម្រិតណាយ៉ាងណាទៅសំឡាញ់តើយើងសុំរំលឹកសំឡាញ់ថាកំបិតទូព្រះមកគមនេះណាវាគ្មានភ្នែកទេហាបើចឹងសំឡាញ់ຢາດປາກາຍບໍ່ນາບາຈັ່ງສົມພະອົງແນ່ລົງດາຍລົງເປງໃຈສັກວິຊາຈົ່ມຫນູຕົມກົມເດງສົມນະຄົນບໍ່ສົມດັດພະມາອີຊົງເມື່ອຈະກິດດົມໃຈນີ້ການາສົມອ້ອຍກໍກ້າວປົດຕະປີກໍປານໃດສົມກໍອ້ອຍແມ່ນຄູຖະນະໂດນແນ່ດໍຕີອີ່ສົມບໍ່ຄູຊ່ວຍຊາຍພອງហត្ថរិទ្ធដើម្បីការពារទឹកដីបរិយនគររបស់យើងចិត្តផងនឹងសំឡាញ់ហើយកន្លែងនេះហើយដែលជាកន្លែងយើងជួបគ្នាតែឥឡូវវាប្រែទៅជាកន្លែងដែលយើងបែកគ្នាទៅវិញបាទដូច្នេះសំឡាញ់សូរិយាក៏កាន់តែខ្ពស់ណាស់ទៅហើយបើអញ្ចឹងយើងលាសំឡាញ់ចូលទឹកដីបរិយនគរវិញហើយអូមែនទេមហារាជគោបតាទូបង្គំមានរឿងមួយទូថ្វាយដល់ព្រះអង្គអស់ពីចិត្តរបស់ទូបង្គំអូមានរឿងអីសម្លាញ់ព្រះអង្គយើងគឺជាមិត្តសម្លាញ់អ្នកគ្នាហើយបើកណ្ដាលព្រះអង្គនគរមានគ្រោះភ័យអ្វីកើតឡើងសូមព្រះអង្គផ្ដល់ដំណឹងឲ្យទូបង្គំបានដឹងផងអូល្អល្អល្អបើអញ្ចឹងយើងគោផ្ដាំទៅឯងថាអាណាមអើយខ្វះជាកម្លាំងតបអ្វីដែលពឹងពាក់ឲ្យយើងជួយហើយសោទានិកសាមកដល់នគររបស់យើងលើកគប់ទៅជួយសម្លាញ់ក្លៀងនេះជុំជាមហាមិត្តស្លាប់រស់មែនប្រងម្ចាស់បើអញ្ចឹងជុំមកគុំសូមប្រាប់ថ្វាយបង្គំលា
អង្គហើយទៅឲ្យបានសុខសម្លាញ់សូមរងស្ដេចជាងក្រាបទូលយើងបែកផ្លូវគ្នាត្រឹមនេះយើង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 លីហើយប្រងព្រះមហាក្សត្រមានព្រះនាមសោសូរវង្សអើខ្ញុំបានមកបំពេញនៅតម្រេះវិជាជាមួយនឹងព្រះមហាមនីអេសីនៅនីកណ្ដាលព្រៃភ្នំក្រំថ្មពិតជាសប្បាយនៅក្នុងបរិជ្ជហឫទ័យណាស់អើក្រឡេកទៅមើលព្រៃព្រឹក្សាអ្នកតាវត្តទាំងឡាយពិតជាគួរឲ្យកោតគុណមែនបាត់នៅដួងរស្មីនៃកំពូលភ្នំអស់ស្ដង់គាត់បាត់ទៅហើយខ្ញុំបានគ្នាឆ្ងាយអំពីព្រះមេត្តាព្រះបិតាដើម្បីមកបំពេញនៃមົນវិជ្ជាការជាមួយនឹងលោកតាក៏បានចេះចាំដោយសេចក្តីបំណងផងប្រាថ្នាហើយនៅឡើយតែការអនុញ្ញាតអំពីលោកតាដើម្បីវត្តត្រឡប់ចូលទៅក្នុងមហានគរតែប៉ុណ្ណោះនោះទេថ្ងៃរះកាន់តែខ្ពស់ណាស់ទៅហើយថ្ងៃនេះនឹងឡើងបង្គំដល់លោកតាដើម្បីយកសេចក្តីគួសមផងទូសាក់ខ្លាំងកំឡុងក្រៃលែងតែឲ្យទៅវិញគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូច
ត្រូវអត់ឲ្យរួចទោះណាលែងខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងថាអ្នកមិនខឹងគឺអ្នកខន្តីឲ្យគេឈ្នះចោះយើងកុំខ្មាស់អ្វីខំអត់មិនស្ដីខន្តីបានយើងរូបប៉ងទុកខាងអនិច្ចអនត្តាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិគ្មានអ្នកណាមួយគេចផុតអំពីសេចក្តីស្លាប់បានឡើយអ៊ីព្រឹកព្រៀងស្វាងបសុរិយាដូចជាបាត់អង្គម្ចាស់ចៅមិនឃើញមកកន្លែងអាត្មាសោះទៅណាអញ្ចេះអើឥឡូវនេះគិតថាបាត់អាងុយនេះវាមិនឃើញដែរនេះមិនទៅណាអាងុយព្រួយសោះមកអាងុយអេណែអាងុយអាននេះតាំងបនាមខ្លួនឯងខ្ញុំមកអីតាណែឈ្មោះអាងុយអូអាងុយណែអាងុយយ៉ាងម៉េចរស់នៅជាមួយនឹងតាមបានសក្តិសុខឬមួយយ៉ាងណាអាងុយមើលមុខតែឯងសុខសុខណាស់តាដោយសាររឿងអីបានតាសុខតាស្ងប់អារម្មណ៍កិលេសតណ្ហាគ្មានហៅថាព្រួតក្រៀតអ្វីឡើយឃើញថាសន្សំនៅសក្តិសុខសន្សំនៅសក្តិចម្រើនអាងុយកិលេសតណ្ហាតឯងហ៎តឯងរងថ្ងៃសំអីកិលេសតណ្ហាអស់ហ៎អស់ហើយអស់ហើយតឯងកិលេសបន្តតណ្ហាតឯងនៅក្រះស្មឹកកុំចិត្តតែនិយាយទៅសិតអស់កិលេសអស់កិលេសដែរហួយអីអើដើរវាធម្មតាប៉ុន្តែហាក់ថាចំណងចំណូលចិត្តអ្វីផ្សេងផ្សេងគឺគ្មានទេមិននិយាយមិនទេខ្ញុំមកថ្ងៃនៅមួយតែឯងទេមិនបានរីជាមួយអញអង្គុយហ៎មើលតែឯងនៅមួយតែឯងគ្មានអនាគតទេអើណែឯងបើសិនណារស់ដូចអញឯងគួរទៅយល់ហើយថាអញគោះជាយូរយារណាស់មកហើយណាគ្មានអ្វីបោកបៀតបៀននៅហៅថាចំណងចំណុចចិត្តរបស់អញទេណាអង្គយពូឃើញណាទេតែឯងពូពូពូពីនការ5000ប្រាប់ភាសាហើយគាត់មកពូតែឯងពូពូតែឯងពូលីបណន់នេះហ៎អត់ទេឯងពូគិតពីអង្ការអង្ការមកអឺតែឯងខ្ញុំដឹងហ៎កុំចេះតែនិយាយផ្ដេសផ្ដាសម៉េចយ៉ាងម៉េចហ៎ម៉េចតាហ៎ឥឡូវកណាចាំអូនមកផ្លែចាំពិភាក្សាគ្នាដូចជាបាត់អង្គចាំចៅណាគួរតែឯងនឹងពិបាកណៅអ្នកមកនៅមកសកាខ្ញុំកណាថ្វាយបង្គំលោកតាអូល្អហើយចាំណែបងអើយហេតុអីបានបងឯងមានពាក្យសម្ដីលោកនេះយ៉ាងដូចនេះទៅវិញហេបងនិយាយលេងមួយតាហ្នឹងប្រកូនឯងប្រកាន់ណាអង្គម្ចាស់ចៅកណាលោកតាច្រើនឆ្នាំកន្លងផុតមកហើយបាក់ដៃតាចៅម៉ែបងឯងធ្វើស្អីលោកតាហ្នឹងគឺទៅស្អីណែប្រយ័ត្នខ្ញុំត្រង់អត់បានណាបងគឺទៅស្អីឲ្យតាបងឯងចេះតែលោលេងជាមួយនឹងលោកតាឬមកក៏បងឯងមិនខ្លាចមានបាបកម្មទេហីងាប់ហើយបងណាធ្វើនរស័យឲ្យកុខុសនេះចៅតាកណាលោកតា
ច្រើនឆ្នាំកន្លងផុតមកហើយដែលអង្គម្ចាស់ចៅបានមកហាត់រៀននៅជាមួយលោកតាតាចង់ដឹងថាចៅរៀនចប់សពគ្រប់ហើយឬនៅលើចៅតាអូនចេះចប់អស់ហើយកណាចេះសពចេះសពណាយ៉ាងម៉េចអង្គម្ចាស់ចៅកណាលោកតាខ្ញុំកណាបានខិតខំក្រេបពញ្ជក់នៃតម្រេះវិជ្ជាមិនថាលេខមុនយន្តវិជ្ជាកំពីត្រៃវេត្រៃយុទ្ធត្រៃដាត្រៃលក្ខដែលលោកតាបានដាក់ឲ្យខ្ញុំកណាគឺខ្ញុំកណាសិក្សារៀនសូត្រចេះចប់ហើយលោកតាចៅឯចៅចេះជាងតាឯងទៀតណាអូនតាប្រហែលជាចៅមិនទាត់ចេះបានទេបើសិនណាចៅថាខ្លួនឯងចេះតម្រេះវិជ្ជាការទាំងឡាយដែលតាដាក់ហាត់រៀនមកនោះតាមិនទាន់ដឹងទេបើសិនណាជាតាចង់ដឹងឲ្យចៅណាសាកតម្រេះវិជ្ជាការមើលតើតម្រេះវិជ្ជាការអស់ទាំងនោះវាមានអានុភាពខ្លាំងប៉ុណ្ណាណាអង្គម្ចាស់ចៅបានន័យថាលោកតាចង់តូតនៃតម្រេះវិជ្ជាការមិនប្រណិតអាមែនទេត្រូវហើយត្រូវហើយចៅតាប្រកាសណាលោកតាពាក្យចាស់លោកពោថាកបិតបាសនាជាមិនសំលៀងក៏មិនដឹងថាវិមុតប៉ុណ្ណាដែរឥឡូវនេះខ្ញុំកណានឹងថ្លែងនៅវិជ្ជាដើម្បីឲ្យខ្លាយទៅជាក្របសហោះកាត់នៅនីកណ្ដាអាកាសវេហាដូច្នេះហើយសូមលោកតាចាំតោទៅចន់ណាលោកតាមិនធ្វើទេក៏ប៉ុន្តែពាក្យចាស់លោកបានពោលថា